បើដូច្នេះជួយធ្វើឲ្យខ្ញុំឈប់ចាញ់បោកគេផងទៅប្រើវេទមន្តមក ទោះមានវេទមន្តខ្លាំងពូកែយ៉ាងណាក៏មិនអាចធ្វើឲ្យចិត្តរបស់យើងឈប់ចាញ់បោកគេមិនបានឡើយវាស្ថិតនៅលើខ្លួនយើងតាថាចង់ចាញ់បោកគេឬក៏ឲ្យគេបោកតែពេលខ្លះគេបោកបែបកម្រិតខ្ពស់យើងក៏មើលមិនដឹងដែរហើយក៏ត្រូវចាញ់បោកគេទៀតទៅ មែនតើគេបោកបានក៏ព្រោះតែយើងស្លូតពេកងាយជឿទុកចិត្តគេពេកមិនសូវជាបានពិចារណាឲ្យល្អិតល្អន់ រឿងនាងមានវេទមន្តនៅក្នុងភូមិមួយដែលមនុស្សនៅក្នុងភូមិជាច្រើនមានចម្ងល់យ៉ាងខ្លាំងហេតុអ្វីក៏មនុស្សអាចមានវេទមន្តបានទាំងដែលមនុស្សម្នាក់នោះមើលទៅធម្មតាធម្មតាអ្វីដែលកាន់តែចម្លែកនោះគឺវេទមន្តនោះបញ្ចេញឫទ្ធិតែពេលដែលមានសេចក្តីអាឡោះអាល័យឬមួយក៏ទុក្ខសោកនោះទេនៅឯវាលស្រែស្រូវចេញក្របល្អដល់ហើយឆ្នាំនេះហើយចេះសំណាងណាស់មេឃភ្លៀងមិនចេះរាំងស្ងួតដូចភូមិផ្សេងកុំអីចប់ស្រេចតែម្ដង ម៉ែគួរតែសរសើរខ្ញុំដែលខ្ញុំប្រកែធ្វើស្រែមិនចេះខ្ជិលជាអូសអ្វីនោះទេលើកយកកូនប្រុសនេះមកសរសើរខ្លះផងមកម៉ែ ខ្ជិលសឹងអីទៅហើយនឹងឲ្យម៉ែលើកយកមកសរសើរទៀតកូនម្ដាយកូនឯងធ្វើស្រែបានតែមួយឆ្នាំទេតែលើកយកគុណសម្បត្តិមកដាក់ពីមុខតែរហូត ទោះបីជាយ៉ាងនេះក្តីក៏ខ្ញុំមានគុណសម្បត្តិរបស់ខ្ញុំដែរម៉ែម៉ែសរសើរកូនប្រុសមកដើម្បីឲ្យកូនប្រុសរបស់ម៉ែមានកម្លាំងចិត្តនិងធ្វើស្រែបន្តទៀតពីមួយឆ្នាំឈានទៅមួយឆ្នាំ កូនប្រុសម៉ែល្អពូកែហើយថែមទាំងសង្ហាទៀត បានអរគុណច្រើនម៉ែដែលបានសរសើរកូនយ៉ាងនេះតែប៉ុណ្ណេះមានកម្លាំងពេញបឹបនឹងធ្វើស្រែហើយពេលច្រូតកាត់ម៉ែមិនបាច់ជួយក៏បានដែរខ្ញុំធ្វើតែម្នាក់ឯងបានហើយ ស៊ីចូលអញ្ចឹងម៉ែសរសើរតតែចាស់យាស្តាក់តែម្ដងមើលទៅអាកូនប្រុស ស្របពេលជាមួយគ្នានោះផងដែរពូម្នាក់កំពុងតែលីចប់ដើរកាត់វាលស្រែក៏ប្រទះនឹងម្ដាយកូនអ្នកទាំងពីរ អ្នកស្រូវឆ្នាំនេះល្អដល់ហើយ មិនឲ្យល្អគឺចម្លែកហើយលោកបងបើបានកូនប្រុសនេះមកជួយធ្វើរាល់ឆ្នាំណាដូចឫស្សីបញ្ច្រាស់ចុងអញ្ចឹងវាមិនព្រមមកធ្វើជាមួយម្ដាយទេតវ៉ាសត្វថាការងារធំដុំណាស់នៅឯទីក្រុងតែទៅវិញទៅមកណាគេបោកយកលុយខ្ទេចហើយគិតមើលទៅការងារឯណាដែលរកមិនតាន់បានឲ្យធ្វើផងទាយកលុយថ្លៃទឹកតែមុនយ៉ាងស្ថឹកអញ្ចឹងនេះហើយខ្ញុំអស់និយាយតែម្ដងជាមួយកូនប្រុសម្នាក់នេះ កុំបន្ទោសគ្នាអីក្រែងលោកគ្នាត្រូវអំពើគេណាបានជាយកលុយទៅឲ្យគេដូច្នេះសម័យឥឡូវគេក៏នៅតែមានអំពើដែរដូចខ្ញុំនេះញៀននឹងការធ្វើស្រែចម្ការឃើញទេធ្វើឥតមានទំនេរដៃសោះហើយផលហុចមកវិញក៏បានជាប្រាក់កម្រៃសន្ធឹកសន្ធាប់ទៀត ត្រូវអំពើដោយលោកបងល្អមួយយ៉ាងដែរតែបើត្រូវអំពើដោយកូនខ្ញុំណាលលីខ្សលតែម្ដង ម៉ែខ្ញុំជាកូនប្រុសម៉ែម៉ែកុំនិយាយរឿងទាំងអស់នេះចេញមកអីបានទេខ្ញុំខ្មាស់គេណាស់